ខ្ញុំឈ្មោះឡសេងលៀបជាម្ចាស់រោងម៉ាស៊ីនកិនស្រូវសេចមាសនៅស្កុនហើយក៏ជាអបាលរបស់ក្រុមហ៊ុនឡយហេងសេចមាសរាយសប្តាហ៍ថ្ងៃគឺខ្ញុំពង្រឹងលើវិស័យម៉ាស៊ីនកិនស្រូវខ្ញុំចាព្រោះអីខ្ញុំផ្ដោតលើដោយថាខ្ញុំចង់ឲ្យមានកេរ្តិ៍ឈ្មោះល្បីនៃវិស័យស្រូវអង្កររបស់ប្រទេសខ្មែរយើងឲ្យពិភពលោកគេទទួលស្គាល់ថាយើងក៏ពិតជាមានល្អដែរមិនមែនមានតែប្រទេសជិតខាងទេម៉ាស៊ីនកិនស្រូវខ្ញុំពីមុនមកខ្ញុំធ្វើជាលក្ខណៈតូចទេដល់ឥឡូវនេះខ្ញុំមានទស្សនវិស័យដែលខ្ញុំចង់ពង្រឹងវិស័យហ្នឹងគឺឥឡូវនេះខ្ញុំបានធ្វើដល់ខ្នាតអាចនាំទៅបរទេសបានចា៎ហើយក៏បានទៅប្រកួតអង្គរ2ឆ្នាំទួនគ្នាគឺជាប់លេខ1ហើយបន្ទាប់មកទៀតគឺបានដល់ឆ្នាំ2016គឺប្រកួតពីគុណភាពក៏បានទទួលពានរង្វាន់នៅសហរដ្ឋអាមេរិកញូវយ៉កអ្វីដែលយើងធ្វើហើយនឹងហើយខ្ញុំបានចូលមកដល់ CEO គឺនៅឆ្នាំ2017ចាគឺបានមួយឆ្នាំជាងហើយអ្វីដែលខ្ញុំប្រឹងធ្វើពីមុនមកខ្ញុំគិតថាប្រហែលជាខ្ញុំធ្វើទៅត្រូវតែដល់ខ្ញុំចូលមក CEO បានខ្ញុំដឹងថាខ្ញុំធ្វើនឹងត្រូវតែអត់តន់ត្រូវក្បួនច្បាប់តាមស្តង់ដារឡើយទេចាឥឡូវនេះខ្ញុំយល់ដឹងពីថាពីរបៀបដែលយើងត្រូវគ្រប់គ្រងអ្វីឲ្យវាធំត្រូវធ្វើយ៉ាងម៉េចត្រូវបែងចែកយ៉ាងម៉េចឥឡូវខ្ញុំបានយល់ឬគឺខ្ញុំបានរៀបចំផែនការរបស់ខ្ញុំហ្នឹងឥឡូវពីមុនខ្ញុំដើរចេញអត់បានឥឡូវនេះខ្ញុំមានទំនុកចិត្តថាខ្ញុំនឹងឲ្យគេជួយធ្វើឲ្យខ្ញុំហើយខ្ញុំមានទំនុកចិត្តថាខ្ញុំដើរចេញបានរហូតដល់ខ្ញុំឈានមករៀនបានអីបានគឺខ្ញុំមានមោទនភាពខ្លួនឯងខ្លាំងថាខ្ញុំធ្វើបានអញ្ចឹងណាហើយរឿងផែនការដែលនៅកន្លែងឥឡូវនេះខ្ញុំរៀបចំបានតាំងពីពេលផឹកឡើងបុគ្គលិកខ្ញុំត្រូវប្រជុំស្គាល់មុខគ្នារាល់ព្រឹក15នាទីចាហើយនេះខ្ញុំធ្វើបានជោគជ័យហើយចាអនុវត្តបាន8ខែហើយឃើញពួកគាត់ញញឹមដាក់គ្នាដូចលោកគ្រូមានប្រសាសន៍ដែរចាពីមុនមកយើងដាក់ឲ្យគាត់ធ្វើទៅវាផ្នែកផ្សេងផ្សេងគ្នាទៅដោយថារៀងខ្លួនដោយថារើសអើងគ្នាខ្លះទាស់សម្ដីគ្នាខ្លះអត់ដែរមើលមុខគ្នាឥឡូវជោគជ័យធ្វើខ្ញុំធ្វររាល់ព្រឹកអញ្ចឹងគឺគាត់មើលមុខគ្នាហើយញញឹមដាក់គ្នាហើយសួស្ដីគ្នាបានចាអាហ្នឹងចំណុចដែលខ្ញុំថាដោយថាខ្លួនឯងរំភើបគឺចំណុចពិសេសខ្ញុំរៀបគាត់ពួកគាត់អញ្ចឹងហើយឥឡូវនេះខ្ញុំបានរៀបជាក្រុមគាត់បានឲ្យមករៀនថែមមានវគ្គវគ្គអីអញ្ចឹងហើយពួកគាត់អាចមកបានអីបានហើយទៅវិញគាត់មានទឹកចិត្តប្រឹងថែមខ្ញុំនៅថារំភើបខ្លួនឯងខ្លាំងគ្រូចាតាំងពីចូល CEO មកគាត់នឹកឃើញថាយើងពីមុនថាជាយើងធ្វើមិនបានអញ្ចឹងទេគាត់នឹកថានឹកថាតើតាគេអីបានធ្វើបានគាត់ថាឥឡូវនឹងធ្វើបានហើយគ្រូហើយចាព្រោះឥឡូវខ្ញុំរៀបចំទៅការលក់របស់ខ្ញុំកើនជាងមុនទៀតកើនហើយខ្ញុំគ្រប់គ្រងបានអញ្ចឹងណាគ្រូពីមុនខ្ញុំចេះថាមើលតើតែខ្លួនយើងក្តោបទាំងអស់បានធ្វើបានដល់ខ្ញុំដាក់គេជួយធ្វើទៅខ្ញុំឃើញថាយើងចែកគេខ្លះទៅក៏របស់យើងនៅតែរីកចម្រើនពេលកន្លងមកខ្ញុំបានក្នុងមួយឆ្នាំវាជាង 30,000 តោនចាប់ផ្ដើមតាំងពីដំបូងឡើយយើងតាំងពីយើងធ្វើពីអង្គរមួយតោនម៉េះ
បុគ្គលិកឥឡូវខ្ញុំកើនពីឆ្នាំចាស់មកឥឡូវគឺខ្ញុំកើនតែបុគ្គលិកផ្នែកលើវិញចាអញ្ចឹងផ្នែកជួយគ្រប់ក្រងចានឹងខ្ញុំកើន12នាក់ស្របឥឡូវ78នាក់ខាងខ្ញុំមានបានដូចថាឲ្យគាត់មករៀនវគ្គបន្ថែមដើម្បីទៅជួយគ្រប់ក្រងចានឹងការដែលមករៀនបន្ថែមគឺខាងខ្ញុំចេញចំណាយទាំងអស់ជូនគាត់សំខាន់តែឲ្យគាត់មកដូចថាយកចិត្តទុកដាក់ពីអ្វីដែលគាត់ដែលយើងឲ្យមកចាហើយនឹងយើងមានខាងលើដែលដូចថាឥឡូវនេះយើងខ្ញុំដាក់ជារបៀបឲ្យគាត់ថាឥឡូវក្នុងមួយថ្ងៃបើយើងផលិតប៉ុណ្ណឹងបានហើយបើយើងអាចលើសពីហ្នឹងចំនួនប៉ុន្មានខ្ញុំគិតជាតោនឲ្យគាត់ចាក្នុងមួយតោនខ្ញុំត្រូវឲ្យគាត់ប្រមាណអញ្ចឹងខ្ញុំដាក់អាលើសនឹងឲ្យគាត់ចាហើយក្នុងមួយខែគឺត្រូវបូកសរុបអាហ្នឹងម្ដងតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ